បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងគឺក្នុង chat ម្សិលមិញគឺយើងចូលលេខ93ចំតែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាគឺក្នុងប៉ុស្តិ៍ B បាទវេលាម៉ោង4:30នាទីចំពោះពុកម៉ែបងប្អូនដែលបានយកលេខក្នុងក្នុង chat កាលពីថ្ងៃទី18ម្សិលមិញពុកម៉ែបងប្អូនមកហេងហេងមែនតើអស់ខ្ញុំឲ្យ93 96វាចេញ93 99ណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងគឺយើងចូលលេខ93ទៀតហើយចំពោះពុកម៉ែបងប្អូនដែលលេងនៅក្នុង chat នៅវេលាម៉ោង4:30នាទីទាំងអស់គ្នាផងដែរបាទឥឡូវយើងក៏លេខទៅមើលនៅតម្រុយថ្ងៃទី19ខែ12ឆ្នាំ2025ទាំងអស់គ្នាបន្តទៀតផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលថ្មីថ្មីដើម្បីតាមដាននៅតម្រុយខ្ញុំបាទជារៀងរាល់ថ្ងៃពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុចសញ្ញាមេដៃ like ឡើងលើទាំងអស់គ្នាម្នាក់មួយចុច Subscribe ចុចជាវទាំងអស់គ្នាម្នាក់មួយហើយ comment លេខ168ទាំងអស់គ្នាម្នាក់មួយផងដែរបាទអញ្ចឹងនៅថ្ងៃលេខអុកខ្ទង់គឺមានចំនួន2ខ្ទង់គឺមានខ្ទង់ខ្សែក៏ដូចជាខ្ទង់សាមទាំងអស់គ្នាបាទខ្សែគឺមាន2គ្រាប់បាទគឺមានលេខ41 47រីឯចំពោះខ្ទង់សាវិញគឺមាន37 36បាទលេខត្រឡប់ខ្ទង់ខ្សែសាមានដូចជាលេខ14 74 73និងលេខ63បាទចំពោះលេខតូច12លេខនៅថ្ងៃទី19យ៉ាងនេះពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងចំពោះពុកម៉ែបងប្អូនដែលចូលចិត្តលេងលេខធំបាទលេខធំគឺមានចំនួន2គ្រាប់នៅថ្ងៃហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាបាទលេខធំដែលទាំងអស់គ្នាធ្វើការលេងសងសំណាងទី1មានដូចជាលេខអឺ400 410គុតពុកម៉ែបងប្អូន410គុតពុកម៉ែបងប្អូនបាទចឹងអាចធ្វើការលេងសងសំណាងហើយគុណលេងគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទគុណលេងសងសំណាងទាំងអស់គ្នាផងដែរហើយលេខធំចុងក្រោយគឺលេខ734ណាពុកម៉ែបងប្អូនអរគ្នា734បាទយើងលេងគុណដូចគ្នាបាទគឺរយៈលេងឆ្នោតហ្នឹងគឺមានរយៈពេល3ម៉ោងដល់នេះមកគឺមានម៉ោង1:30នាទីម៉ោង4:30នាទីក៏ដូចជាម៉ោង6:30នាទីបាទចឹងពុកម៉ែបងប្អូនអរគ្នាស្រឡាញ់ម៉ោងណាគឺអាចធ្វើការលេងសងសំណាងម៉ោងហ្នឹងបានគឺឆ្នោតយូរណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយចំពោះពុកម៉ែបងប្អូនដែលចង់បានលេខក្នុង chat នៅថ្ងៃទី19បាទគឺខ្ញុំបើក chat វេលាម៉ោង4ក៏ដូចជាម៉ោង6:30នាទីពុកម៉ែបងប្អូនអរគ្នាបាទគឺមានប៉ុស្តិ៍ខាងក្រោម BCD ពុកម៉ែបងប្អូនអរគ្នាអាចស្រឡាញ់អាច chat មកលេខបានបាទគឺសេវាតាមទឹកចិត្តឲ្យពុកម៉ែបងប្អូនអរគ្នាតាមរយៈ Telegram ក៏បានតាម Facebook ក៏បានពុកម៉ែបងប្អូនមកអញ្ចឹងជាចុងក្រោយជូនពរពុកម៉ែបងប្អូនឲ្យបានយកលេខធ្វើការសងសំណាងនៅថ្ងៃទី19ខែ12ឆ្នាំ2025ហេងហេងត្រូវឆ្នោតទាំងអស់គ្នាផងដែរគ្រប់រាជួបគ្នានៅថ្ងៃស្អែកបន្តទៀតតាមពេលវេលានៅម៉ោងដដែលបាទ។